មកថ្ងៃនេះ ខ្ញុំបាទឈ្មោះជីវៈ ហើយដៃគូរបស់ខ្ញុំវិសាល ដាវឈ្មោល បាទ ហើយពួកយើងមកទីនេះដើម្បីបង្ហាញពីអឺគំរូអាជីវកម្មដេប៉ូវិសាលរបស់ពួកយើង។ អូ ពួកខ្ញុំគឺពួកយើងផ្ដោតឡើងជាមួយផលិតផលដែលជាផលិតផលស្តង់ដារ មាន Nestle មាន SC Johnson ក៏ដូចជាការ៉េមវ៉ល ការ៉េមវ៉លធ្លាប់ឃើញហើយ ហើយក៏ដូចជា Green Home ហើយរាល់ផលិតផលទាំងអស់ហ្នឹងគឺយើងចែកចាយរាល់ថ្ងៃសម្រាប់ខេត្តកំពង់ធំ ពេលខ្លះធ្លាយដល់ព្រះវិហារ ពេលខ្លះទេធ្លាយដល់ព្រះវិហារ 52មុខជាង។ ហើយគំរូផលិតផលរបស់យើងមាន Milo មានផលិតផលទាំងអស់នេះដែលយើងធ្វើការចែកចាយជាប្រចាំនៅក្នុងខេត្តរបស់យើង។ ហើយយើងបានមើលឃើញថាមូលហេតុអីដែលយើងចាប់ដើមដេប៉ូ យើងចាប់ដើមដេប៉ូដែលយើងគិតថាមុខរបរដេប៉ូមិនជាមុខរបរស្រួលទេ មុខរបរដែលពិបាក ត្រូវការធីមហើយនឹងទូលខ្លាំង ទើបយើងដើរមកជុំគ្នា។ ទី2 យើងឮតែគេថាឲ្យតែដេប៉ូដេប៉ូដេប៉ូស្រាមួយមួយប្រាក់ចំណេញខ្ពស់ ឮតែគេថាសប្បាយចិត្ត អូ បានកាត់ដេប៉ូលុយច្រើនណាស់ ពេលធ្វើមិនដឹង។ បាទ ទី3 ដែលយើងនេះមកដោយសារយើងនេះជា goal របស់ពួកយើងតែម្ដង ដែលយើងគិតថានឹងបង្កើតការងារសម្រាប់ស្ត្រីនៅតាមទីជនបទឲ្យគាត់មានការងារធ្វើ ពីព្រោះស្ត្រីតែមានអីវ៉ាន់ក៏អាចលក់បាន។ goal របស់យើងដែរ ក៏ដូចជាមូលហេតុដែលយើងបង្កើតឲ្យមានដេប៉ូនេះឡើង តកតងជាមួយនឹងផលិតផលមានស្តង់ដារ ដែលឮថាទឹកស៊ីអ៊ីវមួយដប500រៀលទេ បាទ តែទឹកសុទ្ធមួយដប1000 អញ្ចឹងទឹកស៊ីអ៊ីវធ្វើពីអី? តកតងគុណភាពទាំងអស់នេះ ទើបឲ្យពួកយើងគិតថាការចែកចាយផលិតផលដែលមានគុណភាពល្អទើបជារឿងដែលត្រឹមត្រូវសម្រាប់ប្រជាជនរបស់យើង។ ហើយយើងក៏មានការពេញចិត្តស្រឡាញ់បំផុតចំពោះមុខរបរមួយនេះ ពីព្រោះយើងគិតថាវាល្អ វាចែកចាយផលិតផលមានគុណភាព ហើយធ្វើឲ្យអ្នកប្រើប្រាស់នឹងមានសុខភាពល្អ។ ហើយតកតងបទពិសោធន៍របស់យើងទាំងអស់គ្នាជាមួយពិតប្រកបជាមួយនឹងការងារកន្លងមក ខ្ញុំជាសាស្ត្រាចារ្យ ហើយលោកវិសាលធ្លាប់ធ្វើការជាធនាគារ ទើបធ្វើឲ្យយើងចាប់អារម្មណ៍ថាដេប៉ូគួរតែបើក។